អីរបស់សប្រេនប្រេនមីងខ្ញុំចង់ញ៉ាំហតដល់ពូហេហេហេ
អូអត់ទេឥឡូវមួយណាកណ្ដូបណាកណ្ដូបណាកណ្ដូបឲ្យពិតប្រាកដណាកណ្ដូបពីរនេះអញ្ចឹងនេះកណ្ដូបហ្នឹងអញ្ចឹងអូនេះកណ្ដូបចាឥឡូវសុំអីលោកពូលោកពូនោះសុំអីលោកពូលោកពូមកកណ្ដូបចង់បានអីកណ្ដូបចង់បានហត់ដកអេហត់ដកអត់តន់ឆ្អិននេះហត់ដកតិចទៅពូអរគុណអរគុណមហៀងក៏ដូចជារតនាបកស្រាយបទចម្រៀងរួមគ្នាពិតជាល្អមែនទែនអរគុណហើយគឺបទចុងក្រោយបាទសម្រាប់វត្តមានអ្នកទាំងពីររតនាមានអីចង់និយាយទៅកាន់បងប្អូនក៏ដូចជា fan របស់រតនាបាទសំជឿចាសម្រាប់នេះខ្ញុំថ្ងៃនេះគឺមានអារម្មណ៍ថាសប្បាយរីករាយមែនទែនសម្រាប់តែឃើញពុកចាវត្តមានពុកម៉ែបងប្អូនចាចាទស្សនាយ៉ាងច្រើនកកក៏ដូចជាផ្ដល់កម្លាំងចិត្តផងដែរហើយអរគុណសម្រាប់អ្នកគ្រប់គ្រងរបស់នេះខ្ញុំដែលគាត់តែងតែមកផ្ដល់កម្លាំងចិត្តរហូតចាអរគុណចាអរគុណរតនាមហៀងមហៀងបាទអរគុណដល់ពុកម៉ែបងប្អូនដូចគ្នាខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដល់ពេលបានបកស្រាយចម្រៀងជាមួយបងស្រីចាបងសប្បាយតាណាចាអរគុណអរគុណចំពោះបាទបាទតារាចម្រៀងទាំងពីរឌួងផងដែរគឺតារាចម្រៀងវ័យក្មេងនិងតារាចម្រៀងក្នុងវ័យតឹមធំយុវវ័យយុវវ័យនិងតារាចម្រៀងវ័យក្មេងចាបាទតែភាពសប្បាយមួយឆ្នាំពីរឆ្នាំអីទៀតមកហៀងអាចធំលើសរតនាអាយសួរធំជាងរតនាទៀតចាអរគុណច្រើនសម្រាប់វត្តមានអ្នកទាំងពីរប្រិមត្តទូរទស្សន៍ជននៅវគ្គក្រោយនៅអ្នកបានជួបនៅវត្តមានតារាចម្រៀងដែលជើមកពីផលិតកម្មរស្មីហងមានលោកឆនសវណ្ណរាជពេលនេះវិកម្មវិធីសូមញ៉ាំសម្រាប់បន្តិចសិនខ្ញុំក៏ចាប់ផ្ដើមស្រកជើងព្រោះខ្ញុំដាក់ចិត្តស្រឡាញ់មនុស្សខំខំខំនាំទុកដល់ខ្លួនកថាគេគឺជាមនុស្សស្មោះស្មានមិនដល់សងថាគេក្បត់ខ្លួនជឿចាប់ខ្លួនខ្លួនយំមួយរកពីនេះជ័យមិនត្រេកជាយឹមកាត់ចាប់ពីរូបគេមិនចង់ក្បែរទៀតទេចង់ណាបែកលែងមិនចង់បន្តនៅបែបនេះគឺពិតជាក្រំគ្រាខ្លាំងណាស់ចង់សើចក៏សើចមិនសើចសមអារម្មណ៍មិនមួយចិត្តមិនស្រឡាញ់អ្នកណាខ្លាំងអាចជួយខ្ញុំបានឲ្យឆាប់បងភ្លេចចង់ខ្លាចតែជាខ្ញុំតាមពីមកជាមិនយកព្រោះស្នេហាព្រោះនៅណារីករាយមិនសមតាដូចជានៅក្នុងពេលនេះចង់ឃើញនៅជាខ្ញុំកាលពីមុនតាមបែបដ៏មិនទាន់ព្រះស្រាំតិចទីរាល់ថ្ងៃរាល់ពិធីធ្វើយ៉ាងណាក្នុងពេលដងឲ្យដូចតាបងផ្លឹកចង់ខ្លាច
ើជាខ្ញុំកាលពីមុនមិនជឿបានយំទស្សនាហារួននៅដល់រីករាយមិនសោកដាដូចជានៅក្នុងពេលនេះចង់ខ្លាចទៅជាខ្ញុំកាលពីមុនកាលបេះដូងមិនតន់ព្រះស្រាំតិចតីរាល់ថ្ងៃរាល់ពេលធីធ្វើយ៉ាងណាក៏បេះដូងឲ្យដូចតាมันจังชื่นจับปันช่องตะพะแนติเตจังกระล้อมตะรองเวลีตามันตอนสกว่าเกจังคล้ายเตยจะขยุมกาปีมอนมันชื่อมันยุมตัวสนาหารู้น้อยดอยรีกรีมันซ้อมกาโดยเชียนึกน้องเป็นนี้จังคล้ายเตยจะขยุมกาปีมอนកាលបេះដូងមិនតន់ព្រះស្រាំតិចតីរត់ថ្ងៃរាល់ពេលធីធ្វើយ៉ាងណាក៏បេះដូងឲ្យដូចដើមចង់ខ្លាចទៅជាខ្ញុំកាលពីមុនមិនឈឺមិនយំព្រោះស្នេហារួននៅដល់រីករាយមិនសោកណាដូចជានៅក្នុងពេលនេះចង់ខ្លាចទៅជាខ្ញុំកាលពីមុនកាលបេះដូងមិនតន់ព្រះស្រាំធ្វើយ៉ាងណាក៏បេះដូងឲ្យដូចដើមរាល់ថ្ងៃរាល់វិធីធ្វើយ៉ាងណាក៏បេះដូងឲ្យដូចដើមចាអរគុណចានេះខ្ញុំឈិនរតនៈសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ផងដែរចាសុខសប្បាយជាទេចាអរគុណអរគុណរីករាយជាមួយនាងខ្ញុំជាបន្ត